លោកលោកស្រីប្រិមិត្តទូរទស្សនជនជាទីមេត្រីថ្ងៃទី24កញ្ញាកន្លងមកនេះគឺជាទិវាប្រកាសរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាតើរដ្ឋធម្មនុញ្ញគឺជាអ្វីទៅសូមបញ្ជាក់ឲ្យលោកលោកស្រីតាមដានបទសម្ភាសរបស់ខ្ញុំបាទជាមួយនឹងឯកឧត្តមងួនញិលអនុប្រធានទី1នៃរដ្ឋសភាសូមអញ្ជើញសួរថារដ្ឋធម្មនុញ្ញជាអ្វីនោះគឺមាត្រា150បានបញ្ជាក់យ៉ាងច្បាស់ថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលនៃប្រជាជាតិកម្ពុជាហើយច្បាប់និងសេចក្តីសម្រាប់ទាំងឡាយនៃស្ថាប័ននានាត្រូវតែស្របនឹងរដ្ឋធម្មនុញ្ញជាដាច់ខាតរដ្ឋធម្មនុញ្ញគឺថារបស់ខ្មែរលើកទី1គឺថានៅថ្ងៃទី6ខែឧសភាឆ្នាំ1947គឺថា47គឺថាត្រូវបានអនុម័តក្រោយពីការចោទចាររវាងស្ដេចខ្មែរនិងគឺថាសភាធម្មនុញ្ញនេះគឺជាលើកទី1គឺថាលើកទី2គឺរដ្ឋធម្មនុញ្ញនៃសាធារណរដ្ឋខ្មែរគឺថាពីថ្ងៃទី10ខែឧសភាឆ្នាំ1972ហើយត្រូវបានអនុម័តយល់ព្រមដោយធ្វើប្រជាមតិមួយនៅថ្ងៃទី30ខែមេសាឆ្នាំ1972ទី3គឺថ្ងៃ14ខែ12 1975សមាជប្រជាជនមួយបានអនុម័តយល់ព្រមរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យហើយចូលជាធរមាននៅថ្ងៃទី5ខែមករាឆ្នាំ1976នៅថ្ងៃទី25ខែមិថុនាឆ្នាំ1981គឺនៅពេលនោះរដ្ឋធម្មនុញ្ញរបស់ប្រជាពលរដ្ឋក៏ថារបស់សាធារណរដ្ឋក៏ថាប្រជាមានិតកម្ពុជាត្រូវបានអនុម័តដោយសភាជាតិហើយនៅចុងក្រោយនេះគឺថ្ងៃទី21ខែកញ្ញាឆ្នាំ1993សភាធម្មនុញ្ញបានអនុម័តនៅរដ្ឋធម្មនុញ្ញហើយបានប្រកាសឲ្យប្រើនៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993ហើយសភាធម្មនុញ្ញនេះបានចាត់តាំងគណៈកម្មការដើម្បីតាក់តែងឡើងគឺថានៅរដ្ឋធម្មនុញ្ញហើយបានធ្វើការអនុម័តនៅថ្ងៃទី21កញ្ញាហើយក្រោយការអនុម័តនៅគឺថាខ្លឹមសារនៃរដ្ឋធម្មនុញ្ញនេះសភាធម្មនុញ្ញនឹងបានក្លាយជាស្វ័យប្រវត្តិទៅជារដ្ឋសភានៃប្រជាជាតិអាចកម្ពុជាហើយបတ်បញ្ជាក្នុងការធ្វើការរបៀបរបបធ្វើការងាររបស់រដ្ឋសភានឹងក៏សភាអនុម័តព្រមគ្នានឹងដែរបាទ